លោកស្រីនឹងគាត់ជាមួយលោកមេធាវីចិត្តផ្ទះខ្ញុំគាត់ភូតកុហកខ្ញុំថាគាត់សត្វតែមានចិនមកពីណាពីណីមកទិញហើយគាត់តែទលាក់សែកទលាក់អីថាអូលុយច្រើនណាស់អីណាស់អីតែមានដីត្រឹមត្រូវក៏ដីខ្ញុំស្របច្បាប់ខ្ញុំក៏ជូនគាត់ទៅមើលទៅដល់មើលទៅគាត់មានតែទិញអីណាស់គាត់បង្កបញ្ហារហូតដល់2024ហ្នឹងហើយបានគាត់ចេញដីកាមកឡំពាត់មកហុំពាត់មកចាប់ខ្ញុំវាភ័យអយុត្តិធម៌គេទិញដីពីប្រជាពលរដ្ឋជាង200ហិកតាដែលទទួលស្គាល់ពីអាជ្ញាធរស្រាប់តែលោកស្រីផាត់សុជឿនប្តឹងម្ចាស់ដីទៅតុលាការដែលជាទីតាំងដីនោះខុសគ្នាសោះបែរជាចេះតែប្តឹងទៅរួចរឿងរ៉ាវទំនាស់ដីធ្លីកើតមានឡើងស្ទើរតែគ្រប់ខេត្តក្រុងទៅហើយមានរឿងផ្សេងផ្សេងគ្នារឿងខ្លះអាជ្ញាធរនិងជនខិលខូចមួយចំនួនបានខុបខិតគ្នារឿងខ្លះទៀតប្តឹងផ្ដាល់ទៅតុលាការទិញរឿងពីគេដើម្បីបង្កើតរឿងប្តឹងផ្ដាល់គ្នាចង់ឈ្នះទាំងបំពេញក៏មានដែរជាក់ស្ដែងលោកចំទាវអុកញ៉ាលីអំអេងបានទិញដីទំហំជាង200ហិកតាពីប្រជាពលរដ្ឋចំនួន68គ្រួសារនៅក្នុងអំឡុងខែធ្នូឆ្នាំ2003ស្ថិតក្នុងភូមិរវៀងតាតុំឃុំរំចេកស្រុកបន្ទាយស្រីខេត្តសៀមរាបដែលមានអាជ្ញាធរភូមិឃុំនិងស្រុកទទួលស្គាល់ទៀតផងសូមស្ដាប់សំឡេងប្រជាពលរដ្ឋកាលពីលោកជាទិញមកឆ្នាំ2003នោះលោកជាក៏បានទិញរួចហើយក៏ខ្ញុំជាបានកាយប្រពន្ធហើយជួយរបងជួយរបងហើយហើយកាយព្រីហើយបានឆ្លាស់អស់ទឹកឆ្នាំ2022ទេដែលលោកព្រៃផាត់ឈឺនេះបានថាសោកថ្ងៃនេះមកឯងឯកសារនោះហើយណាហើយជួយចាយឆ្នាំແລະລູກແລະລູກຍັງແກ້ວລິມເອງອ້າທາງໄປຍຸງທາງລູກແຈມທາງທີ່ມອງເຮຍຫາຍໄວ້ແຈ້ທີ່ຕໍ່ທີ່ຂ້ອຍຈັ່ງឲ្យທາງນິຕະເສດທີ່ບໍ່ຢູ່ຕະຄໍឲ្យເຈີລູກຍັງແກ້ວລິມເອງທີ່ຂ້ອຍຟັງພວກຂ້ອຍລົດນົາທາງພູວີຕົມຂ້ອຍກໍບານນົາຈຳໄດ້ឲ្យລູກຈຶດແກ້ວແດ່ນັ້ນນະທາງພັດໄປຊື່ນທາງລູກຕໍ່ໄສພັດຊື່ນນະທີ່ນີ້ຈອດຕົກັນຕົງກໍທາງມີຄົມໃສນີ້ທີ່ຖ້າໃດນັ້ນໄດ້ຢູ່ທາງທີ່ແດ່ນະທາງຄົມທີ່ແດ່ທາງຕໃບແດ່ກໍເຕດໃດນັ້ນຖັດໃນក្នុងພູມຫຼືຕົງພູມທີ່ທີ່ອາດມີນໍທາງພູມຕາຄວາທີ່ນະບ້ອງបាទបាទថាលោកជាទៀវនោះប្រឡំឯកសារឲ្យនឹងយកដៃពីប្រជាពលរដ្ឋនៅខាងភូមិស្រះខ្វៅតែលោកជាទៀវនឹងអត់បានយកពីដៃប្រជាពលរដ្ឋនៅខាងស្រះខ្វៅទេលោកជាទៀវបានលោកបានទិញពីដៃខាងភូមិរវាងទុំទីតកាត់មែនក៏ឆ្នាំ2003ណាបងចាពូខ្ញុំជាកូនជាចៅគាត់ខ្ញុំយាមតាំង2003ចូល21ឆ្នាំហើយហើយខ្ញុំនេះយាមឲ្យគាត់នឹងគឺគាត់ពិតជាដីរបស់គាត់ពិតប្រកបមែនព្រោះគាត់ទិញពីរវិងកតុំពីពលរដ្ឋពីរវិងកតុំដីនេះនៅរវិងកតុំហើយឆ្លើគេផ្សាយឯកសារថាដីនេះនៅស្រះខ្វៅគឺមិនពិតប្រកបទេពីព្រោះគាត់ទិញហើយគាត់កាយប្រព័ន្ធជុំវិញហើយគាត់ដាក់លបងដាក់លូជុំវិញទៅអស់ហើយមានប្រព័ន្ធពីមុនគេមានដាក់ប្រព័ន្ធស្រះខ្វៅទៅពីតាពាំងបលាយកលុនទៅកើតនឹងដាក់ស្រះខ្វៅហើយមកលិចមកទៅវិញកតុំដល់ពេលឥឡូវនេះគេយកដីគាត់ទៅអស់យកទៅដាក់នៅស្រះខ្វៅអញ្ចឹងមិនមែនដីនេះនៅស្រះខ្វៅទេគឺដីនេះនៅឃុំនៅរវាងកតុំឃុំរំចេកពិតប្រាកដហើយគេខ្លែងឯកសារគាត់ថាគាត់ខើគេខ្លែងឯកសារថាគាត់ខ្លែងឯកសារគឺមិនពិតលោកចំទាវអង្ញាលៀមឯងបានប្រាប់ធីនអមឲ្យដឹងថាចាប់តាំងពីលោកចំទាវបានទិញដីពីប្រជាពលរដ្ឋមកនោះគាត់បានដាំដុះនិងអាស្រ័យផលនៅលើដីនោះដូចជាដាំឈើក្រញូងបេងធ្នងម៉ៃស័កដើមប្រេងខ្យល់ដើមស្វាយចន្ទីស្វាយការមៀតនិងដំឡូងជាដើមមិនតែប៉ុណ្ណោះដីនោះគាត់ក៏បានកាយព្រំហុំពាត់ជុំវិញផងដែររហូតដល់អំឡុងឆ្នាំ2021លេចមុខលោកស្រីផាត់សុជឿនរស់នៅក្នុងភូមិចុងកៅស៊ូសង្កាត់ស្លក្រាមក្រុងសៀមរាបខេត្តសៀមរាបបានមកយកគ្រឿងចាក់ធ្វើការឈូសឆាយដំណាំរបស់លោកចំទាវទាំងបំពេញបណ្ដាលឲ្យរងការខូចខាតអស់ជាច្រើនហិកតារឿងរ៉ាវក៏បានកើតឡើងដោយសារតែលោកស្រីផាត់សុជឿននេះថាមានដីជាង10ហិកតាស្ថិតនៅក្នុងភូមិស្រះខ្វៅឃុំត្បែងស្រុកបន្ទាយស្រីខេត្តសៀមរាបដែលភូមិឃុំទាំងពីរនេះមានព្រំប្រទល់ជាប់គ្នាលោកចំទាវបាន
ានបន្តទៀតថាបកគលផាត់សេចជានេះបានខុបខិតជាមួយអាញាធមូលដ្ឋានជាពិសេសលោកហាប់ថាមេឃុំត្បែងតែម្ដងពេលនោះលោកចំទៀវក៏បានដាក់ពាក្យបណ្ដឹងទៅលោកអធិការនគរបាលស្រុកបន្ទាយស្រីដើម្បីជួយអន្តរាគមន៍ហាមឃាត់គ្រឿងចាក់នោះដែរជាមួយគ្នានេះបកគលផាត់សេចជានក៏បានឈូសឆាយដំណាំរងការខូចខាតនោះលោកចំទៀវក៏បានដាក់ពាក្យបណ្ដឹងទៅអាញាធរដើម្បីទប់ស្កាត់និងតុលាការដើម្បីចេញដីការក្សាការពារលើដីនោះដោយសំអាងថាដីរបស់គាត់មានអាញាធរភូមិឃុំស្រុកទទួលស្គាល់ហើយថែមទាំងមានស្នាមមេដៃរបស់ប្រជាពលរដ្ឋទាំង68កុសាទោះបីភាគីម្ខាងទៀតប្តឹងទៅលោកចំទៀវយ៉ាងណាក្តីរហូតក្នុងអំឡុងឆ្នាំ2022នោះតុលាការបានចុះស៊ើបអង្កេតរួចរាល់និងបានតម្កល់រឿងឥតចាត់ការព្រោះតុលាការគេធ្វើកោសលវិច័យហើយឃើញថាពិតជាស្នាមមេដៃរបស់ប្រជាពលរដ្ឋពិតប្រាកដមែនបើយោងតាមលោកចំទៀវលៀមឯងបានប្រាប់ធីនអឹមឲ្យដឹងថាដោយមានមហិច្ឆតាលោកស្រីផាត់សជឿនក៏បានដើរទិញរឿងពីឈ្មោះសុកសុភាហើយលោកស្រីផាត់សជឿននេះប្រើគ្រប់មធ្យោបាយដើម្បីធ្វើបាបលោកចំទៀវនាអំឡុងលោកចំទៀវកំពុងស្នាក់ព្យាបាលជំងឺនៅក្រៅប្រទេសជាចុងក្រោយលោកចំទៀវលៀមឯងបានធ្វើការសំណូមពរដល់អស់លោកតុលាការជាអ្នកអនុវត្តច្បាប់មេត្តាជួយធ្វើការស៊ើបអង្កេតរឿងដីធ្លីរបស់គាត់ឡើងវិញផងក្នុងនាមលោកចំទៀវជាសមាជិកសភាពាណិជ្ជកម្មមួយរូបសូមឲ្យរាជរដ្ឋាភិបាលមេត្តាជួយអន្តរាគមន៍រឿងដីធ្លីរបស់គាត់ផងលោកចំទៀវលៀមឯងសង្ឃឹមថាអស់លោកតុលាការនិងសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានឹងចាត់ក្រុមការងារអធិការកិច្ចចុះពិនិត្យរឿងរបស់គាត់ដោយក្តីអនុគ្រោះជុំវិញករណីខាងលើនេះដែរធីនអឹមមិនអាចសុំការបំភ្លឺពីលោកស្រីផាត់សុជឿនបានទេតែទោះយ៉ាងណាធីនអឹមរងចាំទទួលការបកស្រាយតាមរយៈលេខ0765557791អង្គភាពធីនអឹមនឹងតាមដានបន្តទៀតថាតើនីតិវិធីនេះនឹងមានអ្វីប្រែប្រួលទៀតពីខ្ញុំបាទកែវរដ្ឋាធីនអឹមទូលទស្សន៍អនឡាញដំបូងគេនៅកម្ពុជារាយការណ៍ពិសេសចេញពីខេត្តសៀមរាបចាជាក្រុងចុងក្រោយមក2024នេះគាត់បានទៅដាក់ពាក្យបណ្ដឹងទៅតុលាការចាតុលាការមុនគាត់បណ្ដឹងហើយគេលើកតម្កល់ទុកអត់ចាត់ការហើយឆ្នាំ2022ចាមានឯកសារលោកស្រីវិធាហើយក៏គាត់ហើយលោកប៉កតារាជាប្រតិញ្ញារងគាត់បានបង្កើតគណៈកម្មការទៅមើលតែទឹកដីហ្នឹងនៅតំបន់ណាពិតប្រាកដហៅមីភូមិមីឃុំអភិបាលស្រុកហើយនឹងក្រុមការងារតាំងពីកម្លាំងប្រដាប់អាវុធហើយនឹងមីភូមិមីឃុំហើយនឹងអង្គបាលទៅទាំងអស់គ្នាហើយគាត់បានបញ្ជាក់ពីខាងអូតលួនមានអូតលួនមួយពីខាងកើតអូតលួននឹងដីទឹកដីស្នាក់ខ្វៅពីអូតលួនមកខាងលិចនេះទឹកដីរវាងតាតុងឃុំជ័យស្រុកបន្ទាយស្រីពិតប្រាកដចាប្រជាជនអ្នកទាំងអស់គ្នាដែលលក់ឲ្យខ្ញុំគេហ៊ានស្បត់ជូនទៀតហើយមានសារមានសារព័ត៌មានចេញរួចអស់ទៀតណាចាហើយមានប្រជាពលរដ្ឋ68គ្រួសារចាដែលផ្ដិតមេដៃទទួលស្គាល់ថាដីនឹងបានលក់ឲ្យនិយាយឯងហាសនាមខ្ញុំគេហៅតែយាយអេងឬមួយក៏អ៊ំអេងចាបច្ចុប្បន្នឥឡូវនឹងដោយសារតែខ្ញុំជួយដល់សង្គមជាតិទៅសម្ដេចលោកក៏បានប្រទានងារឲ្យខ្ញុំជាជាទៀវអុកញ៉ាលីអ៊ំអេងចាមានប៉ុណ្ណឹងហើយដល់ពេលខ្ញុំបានងារបានឈ្មោះល្បីល្អបែរជាគាត់នេះបង្ខូចឈ្មោះខ្ញុំអញ្ចឹងខ្ញុំសុំបរិស័ទចោលលោកស្រីនឹងគាត់ជាមួយលោកមេធាវីចិត្តផ្ទះខ្ញុំគាត់ភូតកុហកខ្ញុំថាគាត់សត្វតាមានចិនមកពីណាពីណីមកទិញហើយគាត់តាទលាក់សែកទលាក់អីថាអូលុយច្រើនណាស់អីណាស់អីតាមានដីត្រឹមត្រូវក៏ដីខ្ញុំស្របច្បាប់ខ្ញុំក៏ជូនគាត់ទៅមើលទៅដល់មើលទៅគាត់មានតែទិញអីណាស់គាត់បង្កបញ្ហារហូតដល់2024ហ្នឹងហើយបានគាត់ចេញដីកាមកឡំពាត់មកហុំពាត់មកចាប់ខ្ញុំវាភ័យអយុត្តិធម៌អញ្ចឹងខ្ញុំសុំពៀវនាលដល់សម្ដេចរាជរដ្ឋាភិបាលនេះកុំឲ្យខ្ញុំខូចកិត្តិយសពីព្រោះខ្ញុំរោស៊ីតាំងពី79ដល់ឥឡូវក្រុមគ្រួសារខ្ញុំកិត្តិយសល្អណាស់ត
tôm chụp dây phát sự chương nè hay chụp mê thử vi hôn bị sật chết tiệt nhóm nè khôi kết được nhóm đó ngày nâng ngày nhóm trong ai sai bằng phư nó cứ nhóm trong ai ta là xa bỏ ra miên nó sai cha nâng hay lâu hôn bị sật ní nâng lâu xây phát sự chương ní cứ nhóm sơ mau lùi nhóm là cái nó nè nè nhóm ăn giấy đi lùi hơi đi à đây nè cầm bông à tinh rương mà phát đăng nhóm mẹ cái hai thà tinh rương mà phát đăng cất thơ ấy cất đăng ấy nè cất thơ ấy cất đăng ấy nhóm giấy bên này đua lại xong ao cất chọc tư cầm pra à cái nét một rộng chân tiết chất tiệt khang kia nè nhóm không cất thà nè chất khang kia nhóm sẽ lành rộng ăn đôi bông ôn bờ chất khang kia sẽ lập kia à nè đấy smart trắng nè rô xí nâng ăn lo tê nè xong một chọc tư hay nè qua nhóm tưởng mà mắn mà khai xin riêng cái đăng hay nhóm lo cái đó cái đăng hay còn may pro đại kia cái hà thà từ liệu cầm họ lơ nhóm nhóm từ tua giọt bán đi nhóm xong môi thà rô chất từ thoa nhóm đòi ăn thì cro trà một tố ở kia xin ý mà ú giang sân xóm sân cháy thạm vi ca xóm rạp cửa xa lúc nè.